ចាស់អនុញ្ញាតសូមជម្រាបសួរប្រិយមិត្តទីមេត្រីសូមស្វាគមន៍មកកាន់ Channel នឹងខ្ញុំទៀតហើយនៅថ្ងៃនេះនាងខ្ញុំនឹងលើកយកនៅអត្ថបទដកស្រង់ខ្លីៗចំនួន2ដែលអត្ថបទទី1នោះមានចំណងជើងថាសម្ដេចតេជោហ៊ុនសែនមានប្រសាសន៍ថាត្រឹមម៉ោង10កម្ពុជារកឃើញអ្នកឆ្លង COVID-19 32ករណីសម្ដេចតេជោហ៊ុនសែនបានថ្លែងសារពិសេសពីស្ថានភាពនៅព្រឹត្តិការណ៍20កុម្ភៈនៅព្រឹកថ្ងៃទី20ខែកុម្ភៈឆ្នាំ2021ក្រោយពីរកឃើញអ្នកឆ្លង COVID-19 រហូតដល់ទៅ32ករណីដែលនេះជាការឆ្លងទ្រង់ទ្រាយធំមិនធ្លាប់មាននៅកម្ពុជាសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានមានប្រសាសន៍ថាការឆ្លង COVID-19 ចូលក្នុងសហគមន៍នៅរាជធានីភ្នំពេញជាព្រឹត្តិការណ៍ទី3ដែលបានចាប់ផ្ដើមពីថ្ងៃទី18-19កុម្ភៈដែលមកដល់ពេលនេះបានរកឃើញមនុស្ស32នាក់មានផ្ទុកមេរោគ COVID-19 គឺយុវមិញរកឃើញ28នាក់និងរកឃើញបន្ថែម4នាក់ទៀតនៅថ្ងៃនេះចា៎ព្រមិត្តសម្រាប់អត្ថបទទី1នេះនាងខ្ញុំសូមបញ្ចប់ត្រឹមនេះសូមព្រមិត្តទៅតាមដាននៅអត្ថបទទី2បន្តទៀតលោកជំទាវហ៊ុនស៊ីណាតแชร์លើបណ្ដាញសង្គម Facebook និងបានឆ្លងឆ្លើយជាមួយលោកស្រីត្រីដាណារឿងអ្នកសម្ដែងចង់ជួយលោកពូលក់ថ្នាំម្នាក់តែមិនឃើញជួយដោយសារជំទាវមានប្រសាសន៍បែបនេះថាដោយដែលបងប្អូនជាច្រើនបានជ្រាបខ្លះហើយថាកាលពីពេលដែលលោកស្រីត្រីដាណាស្វាមីនិងលោកជំទាវអុកញ៉ានិមវណ្ណៈបានអញ្ជើញទៅសួរសុខទុក្ខដល់លោកពូម្នាក់ព្រមទាំងជូនវិថាវិការមួយចំនួនដល់លោកពូដើម្បីធ្វើការព្យាបាលទិញម៉ូតូនិងសម្រាប់សម្រាលទុក្ខលំបាករបស់លោកពូជាក់ស្ដែងលោកស្រីត្រីដាណាបានបង្ហាញសារថាប្រហែលជាខែ12ឆ្នាំមុននេះខ្ញុំឃើញគេបង្ហោះរូបលោកពូម្នាក់ខ្ញុំឃើញគេបង្ហោះរូបលោកពូម្នាក់នេះលុតជង្គង់ថ្វាយបង្គំសូមការអធិស្ឋានពីម្ចាស់ឡានពិតជាអាណិតណាស់ពិតជាអាណិតគាត់ណាស់កាលនោះចង់ជួយគាត់ដែរតែឃើញគេប្រកាសជួយច្រើនហើយក៏ទៅជួយអ្នកផ្សេងវិញឥឡូវទៅជាអ្នកជួបគ្នាបង្ហោះថាមិនទាន់មានអ្នកទៅជួយគាត់អញ្ចឹងខ្ញុំនឹងបំពេញបំណងគាត់ជួយគ្នាដើម្បីលើកទឹកចិត្តឲ្យមានការតស៊ូក្នុងជីវិតបន្ថែមទៀតលើអ្នកចិត្តខាងគាត់ថាលោកពូនេះគាត់ដឹកថ្នាំលក់ចិញ្ចឹមកូននិងប្រពន្ធស្នាក់នៅក្នុងផ្ទះជួលម្ដុំតួសង្កែយឺតបន្តិចហើយលោកពូតែនឹងខ្ញុំនឹងលើកទឹកចិត្តផ្ដល់កម្លាំងចិត្តដល់លោកពូខ្ញុំនឹងជួយលោកពូក្រោយពីបានឃើញលោកស្រីត្រីដាណាបង្ហោះសារដូចនេះភ្លាមនោះស្រាប់តែលោកជំទាវហ៊ុនស៊ីណាតបានបង្ហោះសារឆ្លើយឆ្លងជាមួយលោកស្រីត្រីដាណាថាមានច្រើនហើយនៅក្នុងអារឿងប្រាប់ថាជួយបែរជាមិនជួយវិញនោះអ្នកខ្លះគ្រាន់តែសម្ដែងឲ្យញាតមើលក្រោយមកធ្វើមិនដឹងរហូតមនុស្សនោះស្លាប់បាត់ទៅខ្លះទៀតគាត់អត់អីក៏រត់ទៅបួសចាំតែសោយទេហេតុអ្វីចាំបាច់សម្ដែងម្លេះលោកព្រះចៅគុណប្រិមត្តសម្រាប់ការតាមដាននៅអត្ថបទទាំងពីរនេះ